សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយដើម្បីមកចែកជូនអ្នកទាំងអស់គ្នាធ្វើញ៉ាំនៅផ្ទះជាដំបូងគឺយើងមានស្ពៃក្តោបគឺយើងហាន់បន្លែរបស់យើងឲ្យទូចទូចសិនអ្នកទាំងអស់គ្នាអញ្ចឹងយើងហាន់ជាចំណិតទូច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 ចឹងមកបន្ទាប់មកយើងយកការ៉ុតមកហាន់ជាចំណិតចំណិតបន្ទាប់មកគឺយើងហាន់វាជាសរសៃសរសៃបន្ទាប់ពីយើងហាន់ការ៉ុតជាសរសៃសរសៃហើយយើងទុកមួយឡែកបន្ទាប់មកយើងមកដាំទឹកយើងសិនអញ្ចឹងយើងដាក់ទឹកដាំឲ្យពុះសិនអ្នកទាំងអស់គ្នាបន្ទាប់មកគឺយើងដាក់អំបិលចុងស្លាបព្រាបន្តិចទៅហើយនឹងប្រេងអូលីវមួយស្លាបព្រាដើម្បីពេលដែលយើងស្រុះមីត្រជាក់យើងនឹងកុំឲ្យជាប់ហើយប្រេងនេះអ្នកទាំងអស់គ្នាអាចរកទិញបាននៅម៉ាតកូរ៉េហើយនេះជាមីនៅម៉ាតកូរ៉េដូចគ្នាគេហៅថាមីត្រជាក់បន្ទាប់មកគឺយើងដាក់ស្រុះអញ្ចឹងអ្នកទាំងអស់គ្នាស្រុះល្មមនៅអ្នកទាំងអស់គ្នាចង់បានសរសៃអ្នកខ្លះចង់រីកខ្លាំងអ្នកខ្លះចង់រីកល្មមបន្ទាប់មកគឺយើងយកវាទៅត្រាំទឹកត្រជាក់ហើយបន្ទាប់មកយើងថែមទឹកកកបន្តិចទៅអ្នកទាំងអស់គ្នាត្រាំវាទុកចោលមួយសន្ទុះទៅបន្ទាប់មកយើងមកស្រុះបន្លែរបស់យើងដែលមានស្ពៃក្តោបអញ្ចឹងយើងស្រុះទឹករបស់មីមិញហ្នឹងដែលមានជាតិស្រាប់គឺមានអំបិលហើយនិងប្រេងអូលីវមិញហ្នឹងអ្នកទាំងអស់គ្នាបន្ទាប់ពីស្រុះស្ពៃអញ្ចឹងយើងស្រុះការ៉ុតរូបបន្លែទាំងអស់ហ្នឹងយើងញ៉ាំជាមួយមីហ្នឹងយើងត្រូវស្រុះឲ្យឆ្អិនអ្នកទាំងអស់គ្នាហើយនឹងសណ្ដែកសណ្ដែកក៏ស្រុះឲ្យឆ្អិនដូចគ្នាបន្ទាប់មកយើងយកមករៀបដាក់ចានបែបនេះមកអ្នកទាំងអស់គ្នាបន្ទាប់មកគឺយើងស្ងោរពងទាមួយគ្រាប់តែពងទានេះគឺស្ងោរជាលក្ខណៈចូលភ្នៅបន្ទាប់ពីយើងរៀបបន្លែយើងរួចអស់ហើយយើងទៅស្រង់មីយើងដើម្បីយកមកដាក់ជាមួយគ្នាអញ្ចឹងយើងស្រង់មីរបស់យើងមកដាក់ពីលើបន្លែរបស់យើងបន្ទាប់មកយើងដាក់ពងទាបន្ទាប់ពីយើងដាក់ពងទាហើយគឺយើងដាក់គ្រឿងដែលមាននៅក្នុងកញ្ចប់មីនឹងស្រាច់អ្នកទាំងអស់គ្នាមានដូចជាទឹកម្ទេសរបស់មីនឹងហើយនឹងគ្រឿងអំបាញ់មិញនឹងអញ្ចឹងវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាសូមជួយ like និង subscribe channel មេផ្ទះចំណានអញ្ចឹងមុខម្ហូបមួយនេះមានឈ្មោះថាមីត្រជាក់Thank you.